ជាដំបូងខ្ញុំសូមធ្វើការគោរពជម្រាបសួរសារជាថ្មីនិងធ្វើការវិលត្រឡប់ម្ដងទៀតជាមួយនឹងអេពីសូតទី2ឬក៏ភាគទី2ដែលនិយាយអំពីប្រព័ន្ធរដ្ឋបាលទូទៅនៃព្រះរាជាណាចក្រកម្ពុជាដែលនិយាយតាក់ទងទៅនឹងការរៀបចំរដ្ឋបាលទូទៅវិញម្ដងតោះចឹងដើម្បីកុំឲ្យខាតពេលយូរយើងមកធ្វើការតាមដានស្ដាប់ដូចតទៅយើងដឹងថាអង្គរដ្ឋបាលទូទៅនៃព្រះរាជាណាចក្រកម្ពុជាយើងគឺត្រូវបានរៀបចំជាពីរកម្រិតដូចជាទីមួយនោះគឺរដ្ឋបាលថ្នាក់ជាតិដែលយើងអាចកំណត់សម្គាល់បានគឺរដ្ឋបាលកណ្ដាលហើយមួយវិញទៀតនោះគឺរដ្ឋបាលថ្នាក់ក្រោមជាតិដែលយើងអាចនិយាយជាទូទៅនោះគឺថារដ្ឋបាលមូលដ្ឋាននឹងឯងអូខេយើងចូលទៅកាន់រដ្ឋបាលថ្នាក់ជាតិដែលនិយាយទៅគឺរដ្ឋបាលថ្នាក់កណ្ដាលនឹងឯងដែលជាអង្គរដ្ឋបាលដែលប្រមូលផ្ដុំនៅអាជ្ញាធររួមចូលគ្នានៃអំណាចនីតិប្រតិបត្តិដែលទទួលបន្ទុករៀបចំនិងដឹកនាំប្រទេសផងដែរក្នុងនោះវាត្រូវបានកំណត់ឲ្យមានអង្គរដ្ឋបាលពីលំដាប់ដូចជាទី1សំខាន់នោះគឺព្រះមហាក្សត្រនិងចុងក្រោយចំណុចទី2នោះគឺរាជរដ្ឋាភិបាលយើងយោងទៅកាន់ចំណុចទី1គឺតាក់ទងទៅនឹងព្រះមហាក្សត្រយើងដឹងថាព្រះមហាក្សត្រគឺជាអាជ្ញាធររដ្ឋបាលមួយខ្ពស់បំផុតក្នុងឋានៈជាព្រះប្រមុខរដ្ឋតាមមាត្រាទី7នៃរដ្ឋធម្មនុញ្ញឆ្នាំ1993ចែងថាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់គង់រាជសម្បត្តិប៉ុន្តែទ្រង់មិនកាន់អំណាចឡើយត្រង់បញ្ញត្តិមាត្រាទី7នេះបានហាមឃាត់ចំពោះព្រះមហាក្សត្រក្នុងការអនុវត្តអំណាចផ្នែកនយោបាយផងដែរទន្ទឹមនឹងនេះផងដែររដ្ឋអំណាចក៏បានផ្ដល់ឲ្យទ្រង់នៅអំណាចផ្នែករដ្ឋបាលលើកិច្ចការមួយចំនួនដូចខាងក្រោមគឺព្រះមហាក្សត្រទ្រង់តែងតាំងនាយករដ្ឋមន្ត្រីនិងទ្រង់តែងតាំងគណៈរដ្ឋមន្ត្រីទាំងមូលផងដែរមួយវិញទៀតនោះគឺតាមសេចក្តីស្នើរបស់គណៈរដ្ឋមន្ត្រីព្រះមហាក្សត្រទ្រង់ឡាយប្រហោះលេខាលើព្រះរាជក្រឹត្យតែងតាំងផ្លាស់ប្ដូរឬក៏បញ្ចប់ភារកិច្ចមន្ត្រីជាន់ខ្ពស់ស៊ីវិលនិងយោធាឯកអគ្គរដ្ឋទូតនិងប្រិយសិទ្ធិវិសាមញ្ញនិងពេញសមត្ថភាពតាមសេចក្តីស្នើរបស់ឧត្តមក្រុមប្រឹក្សានៃអង្គចក្រព្រះមហាក្សត្រទ្រង់ឡាយព្រះហស្ថលេខាលើព្រះរាជក្រឹត្យតែងតាំងផ្លាស់ប្ដូរនិងដកហូតចោលក្រមផ្នែកយុត្តាធិការផងដែរហើយទ្រង់ជាមេបញ្ជាការកម្ពុជានៃកងយុទ្ធពលខេមរៈភូមិន្ទទ្រង់គង់ជាព្រះអធិបតីនៃឧត្តមក្រុមប្រឹក្សាការពារជាតិទ្រង់មានព្រះរាជសិទ្ធិបន្ធូរបន្ថយទោសនិងលើកលែងទោសហើយនឹងចំណុចបន្ទាប់នោះគឺទ្រង់ប្រឹក្សានៃអង្គចៅក្រមសិទ្ធិក្រមព្រះរាជធិបតីភាពនៃព្រះមហាក្សត្រទ្រង់ទទួលសារតែងតាំងឯកអគ្គរដ្ឋទូតឬឯកអគ្គរដ្ឋទូតនិងប្រិយសិទ្ធិវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសក្រៅមកប្រចាំព្រះរាជាណាចក្រកម្ពុជាផងដែរមួយវិញទៀតនោះគឺទ្រង់ឡាយព្រះហស្ថលើសន្ធិសញ្ញានិងអនុសញ្ញាអន្តរជាតិហើយទ្រង់ប្រទានសច្ចាប័នលើសន្ធិសញ្ញានិងអនុសញ្ញាទាំងនោះក្រោយពីបានការទទួលអនុម័តយល់ព្រមពីរដ្ឋសភានិងព្រឹទ្ធសភាផងដែរព្រះមហាក្សត្រទ្រង់ឡាយព្រះហស្ថលេខាលើព្រះរាជក្រមប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញច្បាប់ដែលរដ្ឋសភាបានអនុម័តនិងព្រឹទ្ធសភាបានពិនិត្យចប់សពគ្រប់រួចហើយព្រះមហាក្សត្រក៏ត្រូវបានរំលាយរដ្ឋសភាក្រោយពីព្រះអង្គទ្រង់បានទទួលបានការស្នើពីនាយករដ្ឋមន្ត្រីនិងបន្ទាប់ពីទ្រង់បានការយល់ព្រមពីប្រធានរដ្ឋសភាសមាជិកព្រឹទ្ធសភាចំនួន2រូបត្រូវបានចាត់តាំងដោយព្រះមហាក្សត្រទ្រង់បង្កើតនិងប្រទានគ្រឿងឥស្សរិយយសថ្នាក់ជាតិទ្រង់ប្រកាសសង្គ្រាមក្រោយការអនុម័តរដ្ឋសភានិងព្រឹទ្ធសភាជាចុងក្រោយនោះគឺសមាជិកក្រុមប្រឹក្សារដ្ឋធម្មនុញ្ញចំនួន3រូបគឺត្រូវតែងតាំងដោយព្រះមហាក្សត្រផងដែរយើងឈានចូលទៅកាន់ចំណុចទី2នោះគឺផ្នែករាជរដ្ឋាភិបាលយើងដឹងហើយថារាជរដ្ឋាភិបាលគឺជាអង្គការនីតិប្រតិបត្តិមានសមត្ថកិច្ចកំណត់និងអនុវត្តនយោបាយរបស់រដ្ឋស្របតាមគោលការណ៍ដែលចែងក្នុងរដ្ឋធម្មនុញ្ញរាជរដ្ឋាភិបាលដឹកនាំកិច្ចការទូទៅរបស់រដ្ឋស្របតាមកម្មវិធីនយោបាយរបស់ខ្លួនរាជរដ្ឋាភិបាលត្រូវបានកំណត់នៅលំដាប់រដ្ឋបាលដូចជាទី1គណៈរដ្ឋមន្ត្រី
ទី2ទីស្តីការគណៈរដ្ឋមន្ត្រីនិងចំណុចទី3ក្រសួងនិងរដ្ឋលេខាធិការដ្ឋានយើងយោងទៅតាមផ្នែកគណៈរដ្ឋមន្ត្រីតាមមាត្រាទី118ថ្មី1នៃរដ្ឋធម្មនុញ្ញចែងថាគណៈរដ្ឋមន្ត្រីជារាជរដ្ឋាភិបាលនៃប្រជាជាតិកម្ពុជាគណៈរដ្ឋមន្ត្រីត្រូវបានដឹកនាំដោយនាយករដ្ឋមន្ត្រីមួយរូបអមដោយឧបនាយករដ្ឋមន្ត្រីព្រមទាំងទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីជាសមាជិកអង្គប្រជុំរបស់គណៈរដ្ឋមន្ត្រីមានអង្គប្រជុំធំនិងអង្គប្រជុំពិនិត្យស្រាវជ្រាវអង្គប្រជុំធំគឺជាកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដើម្បីពិនិត្យនិងសម្រេចដោះស្រាយរាល់កិច្ចការទូទៅរបស់រាជរដ្ឋាភិបាលអង្គប្រជុំធំត្រូវដឹកនាំដោយនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីអាចប្រកបភារកិច្ចជូនឧបនាយករដ្ឋមន្ត្រីដឹកនាំអង្គប្រជុំពិនិត្យស្រាវជ្រាវបានផងដែរគណៈរដ្ឋមន្ត្រីមានមុខងារដូចខាងក្រោមចូលរួមរាយការណ៍ទូតថ្វាយព្រះមហាក្សត្រទ្រង់ជ្រាបអំពីស្ថានភាពការរបស់ប្រទេសជាតិពីដងក្នុងមួយខែជាមួយនឹងនាយករដ្ឋមន្ត្រីលើកសំណើទៅព្រះមហាក្សត្រឲ្យទ្រង់តែងតាំងផ្លាស់ប្ដូរនិងបញ្ចប់តួនាទីមន្ត្រីជាន់ខ្ពស់ស៊ីវិលនិងយោធាទេសាភិបាលនិងទេសាភិបាលរងធនាគារជាតិនៃកម្ពុជាឯកអគ្គរដ្ឋទូតប្រិយសិទ្ធិវិសាមញ្ញនិងពេញសមត្ថភាពលើកសំណើទៅព្រះមហាក្សត្រឲ្យទ្រង់ឡាយប្រហោះលេខាលើរាជក្រមដែលប្រកាសប្រប្រាស់លើកសំណើទៅព្រះមហាក្សត្រឲ្យទ្រង់បង្កើតនិងប្រទានគ្រឿងអេស្រយុជាតិពិនិត្យនិងសម្រេចដោះស្រាយរាល់កិច្ចការទូទៅរបស់រាជរដ្ឋាភិបាលទន្ទឹមនឹងនេះនាយករដ្ឋមន្ត្រីដែលជាប្រមុខរាជរដ្ឋាភិបាលមានសមត្ថកិច្ចដូចខាងក្រោមដឹកនាំបញ្ជារាល់សកម្មភាពការងាររបស់រាជរដ្ឋាភិបាលដឹកនាំការងាររបស់គណៈរដ្ឋមន្ត្រីនិងក៏ប្រជុំនិងធ្វើជាអធិបតីនៃកិច្ចប្រជុំពេញអង្គរបស់គណៈរដ្ឋមន្ត្រីរដ្ឋធម្មនុញ្ញបានអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីរំលែកអំណាចរបស់ខ្លួនទៅឲ្យសមាជិកនៃរាជរដ្ឋាភិបាលណាម្នាក់ក៏បានតាមមាត្រាទី124អំណាចចេញប័ណ្ណបញ្ជាដើម្បីណែនាំដល់មន្ត្រីក្រមអាវ៉ាត់សាធារណជននិងដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈក្នុងករណីឬស្ថានភាពជាក់ស្ដែងណាមួយដែលគ្មានច្បាប់អនុក្រឹត្យប្រកាសនិងលិខិតបទដ្ឋានគតិយុត្តណាមួយដែលបានចែងដឹកនាំការចរចានិងចុះហត្ថលេខាលើកិច្ចព្រមព្រៀងនានាលើកសំណើថ្វាយព្រះមហាក្សត្រឲ្យទ្រង់តែងតាំងផ្លាស់ប្ដូរនិងបញ្ចប់ភារកិច្ចដោយព្រះរាជក្រឹត្យនៅមុខតំណែងមន្ត្រីជាន់ខ្ពស់ស៊ីវិលយុទ្ធហិននៃកងយុទ្ធពលខេមរភូមិន្ទនិងមន្ត្រីនគរបាលជាតិដូចខាងក្រោមទេសាភិបាលរងធនាគារជាតិនៃកម្ពុជាអគ្គលេខាធិការក្រសួងអគ្គនាយកក្រសួងឬក៏មុខតំណែងប្រហាក់ប្រហែលអភិបាលនៃគណៈអភិបាលរាជធានីខេត្តឯកអគ្គរដ្ឋទូតឬមុខតំណែងប្រហាក់ប្រហែលប្រិយសិទ្ធិវិសាមញ្ញនិងពេញសមត្ថភាពអគ្គមេបញ្ជាការអគ្គមេបញ្ជាការរងនិងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទអគ្គស្នងការនគរបាលជាតិអំណាចតែងតាំងផ្លាស់ប្ដូរបញ្ចប់ភារកិច្ចដោយអនុក្រឹត្យនៅមន្ត្រីជាន់ខ្ពស់ស៊ីវិលយោធិននគរបាលជាតិដូចជាអគ្គនាយករងអភិបាលរងរាជធានីខេត្តអភិបាលរងស្រុកខណ្ឌប្រធាននាយកដ្ឋានវរៈស្នេហ៍ឯកនិងថ្នាក់ប្រហាក់ប្រហែលមានសិទ្ធិស្នើសុំឲ្យមានការពិនិត្យធម្មនុញ្ញភាពនិងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញស្នើសុំទៅព្រះមហាក្សត្រឲ្យទ្រង់លាយរដ្ឋសភាបន្ទាប់ពីមានការទម្លាក់រាជរដ្ឋាភិបាល2ដងក្នុងរយៈពេល12ខែអាចស្នើសុំឲ្យរដ្ឋសភាប្រជុំជាវិសាមញ្ញមានសិទ្ធិផ្ដួចផ្ដើមគំនិតធ្វើច្បាប់មានអំណាចក្នុងការចូលរួមជ្រើសរើសព្រះមហាក្សត្រសមាជិកក្រុមប្រឹក្សារាជសម្បត្តិផងដែរ
នាយករដ្ឋមន្ត្រីមានអង្គភាពជំនួយការមួយគឺខុទ្ទកាឡាយសម្ដេចតេជោនាយករដ្ឋមន្ត្រីបើយើងនិយាយអំពីទិសដីកានាយករដ្ឋមន្ត្រីឬទិសដីកាគណៈរដ្ឋមន្ត្រីទិសដីកាគណៈរដ្ឋមន្ត្រីត្រូវបានបង្កើតឡើងដើម្បីធ្វើជាសេនាធិការជូនរាជរដ្ឋាភិបាលសម្រាប់សម្រួលការងារប្រចាំថ្ងៃរបស់គណៈរដ្ឋមន្ត្រីក្រុមការដឹកនាំរបស់នាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទិសដីកាគណៈរដ្ឋមន្ត្រីមានតួនាទីគ្រប់គ្រងនិងចាត់ចែងការងារទិសដីកាគណៈរដ្ឋមន្ត្រីទិសដីកាគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីមានរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការមួយចំនួនតាមការចាំបាច់ទិសដីកាគណៈរដ្ឋមន្ត្រីមានរដ្ឋលេខាធិការប្រចាំការមួយរូបដែលចាត់តាំងដោយនាយករដ្ឋមន្ត្រីតាមសំណើរបស់រដ្ឋមន្ត្រីទទួលបន្ទុកទិសដីកាគណៈរដ្ឋមន្ត្រីដើម្បីជួយការងារទូទៅប្រចាំថ្ងៃរបស់គណៈរដ្ឋមន្ត្រីតាមអនុក្រឹត្យលេខ116អណូក្របកចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2018ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃទិសដីកាគណៈរដ្ឋមន្ត្រីបានកំណត់ទិសដីកាគណៈរដ្ឋមន្ត្រីមានរចនាសម្ព័ន្ធចំណុចដូចជាទី1នោះគឺខុទ្ទកាល័យទី2អគ្គនាយកដ្ឋានក្នុងអគ្គនាយកដ្ឋានត្រូវបានចែកដូចជាអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុអគ្គនាយកដ្ឋានសម្រាប់សម្រួលកិច្ចការទូទៅអគ្គនាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិអគ្គនាយកដ្ឋានសម្រាប់សម្រួលកិច្ចការផ្ទៃក្នុងអគ្គនាយកដ្ឋានសេដ្ឋកិច្ចនិងទេសចរអគ្គនាយកដ្ឋានកិច្ចការសង្គមអគ្គនាយកដ្ឋានផលិតកម្មរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អគ្គនាយកដ្ឋានរាជកិច្ចនិងតម្កល់ឯកសារជាតិទី3នាយកដ្ឋានសវនកម្មផ្ទៃក្នុងនិងចំណុចទី4រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងអង្គភាពចំណុះទីស្តីការគណៈរដ្ឋមន្ត្រីជាចុងក្រោយសូមរងចាំតាមដានស្ដាប់នៅអេពីសូតទី3ឬក៏ភាគទី3បន្ទាប់សូមអរគុណជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណ